អមេកិសេគាត់មានអញ្ចឹងអ្នកខ្លះកំចាត់ចោលត្រូវគេកំចាត់យ៉ាងនេះហ៎ក្រែងឧបករណ៍ពិសេសរបស់ឯងហីមិនឯងចាក់ទូខ្ញុំអូឯងប្រកែកណាស់ប្រកែកណាស់ប្រកែកណាស់នៅក៏អន់យ៉ាងនេះចាក់ទូខ្ញុំនេះខ្ញុំមិនខ្វល់ទេឯងត្រូវខ្លាញ់ទៅជាមួយហោះឯងត្រូវហោះចុះក្នុងវិហារនោះក្នុងម្នាក់ត្រូវមានអាវុធនោះគឺជាពាមកៅស៊ូក្របគឺថ្មពិលក្របធ្វើពីម្សៅមីបាញ់ត្រូវឲ្យមិនឈឺទេលេងល្បែងនេះត្រូវចាច់ជា2ក្រុមមានវាយហើយនឹងការពារពួកឯងហោះពួកខ្ញុំលឿងក្នុងពេលមកសរសៃធូបក្រុមណាត្រូវក្របច្រើនជាងគេក្រុមនោះគឺចាញ់ហើយដឹងទេសុំពីកាពីទីតាំងបេសកកម្មមុខអាចជាសុំពីជាសុំពីជាពីនេះទៅវិញពីនេះទៅវិញមានអ្នកខ្លាំងយ៉ាងម៉េចហើយសភាពយ៉ាងម៉េចហើយខ្ញុំត្រូវដាក់ខ្លាំងបាញ់មលឺចប់ហើយមើលអាក់ខ្លួនទីសុំបាទតែទាំងទូរស័ព្ទខ្ញុំជាយើងចុះមិនអត់មានរូបភាពអញ្ចឹងតាមានរីកកាន់ឡើងជំនួយការមានលឺទៅទេសុំឯកាម៉ាស៊ីនថតដូចជាខូចយើងខ្ញុំមានតែតតតាមទូរស័ព្ទនឹងមែនសេស៊ីចាប់រត់យូខ្ញុំត្រូវអ្នកខ្លាំងបាក់ក្រោយអំបាញ់នៅខាងមុខចំវាយត្រូវរ៉េរ៉េពួកគេហើយខ្ញុំចំវាយត្រូវបាយសុំឯកាទីតាំងធ្វើដៃបងខ្លួនអាគីគីតែខាងនោះឃើញបលឺតើតបាញ់អាទីនេះឯងមកខាងនេះអូវាស្បកកាពីសែហើយទីតាំងឲ្យឆ្នាំពីរត់យកខ្លួនចូលបាទជោគជ័យមកតើពួកយើងទៅកាតែកោដៃអត់តោះនេះខ្លាញ់យ៉ាងម៉េចហើយមានលីទេមានលីទេអូជួយកុំអត់ខ្លួនណាណាឡើងឡើងមកមកអូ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 
ចេះមនុស្សវិញអើអរំរាប់លេខ1 2 3 4 5 6 7 អឺ3អឺតែមិនកលះម្នាក់អញ្ចឹងគេជាអ្នកណាហើយឯងមកពីណាមិនដឹងទេជួយមិនណាអឺឯងមានឡើងតែណាជួយគេសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធលោកគ្រូថាត្រូវដាក់ថ្នាំចូលក្នុងមាត់អ្នកជំងឺលោកពេចាក់មិនឈឺទេអត់ឈឺទេម៉ែទេកុំទៅឯកុំឯងម៉ែទេអូអូអូបាក់សរសៃឈាមដើមស្រួលបែបនេះតើទៅទៀតអាចស្លាប់ណាបងធំជួយខ្ញុំបងឌីរីឆានឌីរីឆានមិនស្មានសត្វឌីរីឆានត្រូវពួកគេធ្វើបាបអមយុតាមមើលទៅតាមពេលវេលាឥឡូវនេះចំណុចការប្រកាសជាត្រូវគេធ្វើបាបឆ្អែតហើយខ្ញុំយល់ពីចំណុចការណាគេប្រកាសជាសារភាពក្រុមអ្នកខ្លាំងនៅទីនេះប្រកាសជាដឹងពីគុំបំណងដែលពួកយើងមកដល់ទីនេះចាំលោកចង់មកបង្ចាលឯងចេះទៅពួកឯងនៅទីនេះខ្ញុំទៅហាលោកជាមេលោកទៅមិនបានទេទុកឲ្យខ្ញុំទៅវិញទេស៊ីឲ្យតានាងចាំថានៅឆ្នាំក្រោយពេលខូបនេះនាងត្រូវដុតក្រដាស់មាសក្រដាស់ប្រាប់ខ្ញុំទៅគឺបានហើយទុកខ្ញុំទៅអត់ទេទុកឲ្យលោកដុតក្រដាស់មាសឲ្យខ្ញុំវិញខ្ញុំទៅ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 ខ្ញុំទៅខ្ញុំទៅខ្ញុំទៅទុកខ្ញុំល្ងងកុំអានMiss Two Bao phía Bao phía Nhiều khlâm Nhiều khlâm chạy mô Em mà nó thông Nhiều khlâm Chạy mô nhiều khlâm Nhiều khlâm chạy mô Nhiều khlâm chạy mô Sao chạy mô miền nhiều khlâm Chạy mô chạy mô មិនគេវល់ខូចខ្មែរហើយមនុស្សចាស់ចេញព្រាមមកបើយើងតែកាត់ចេញមករកម្នាក់មិនសល់មិននោះហើយឥឡូវធ្វើយ៉ាងម៉េចទៅទៅព្រាមបកគោម្ដងឥឡូវបកគោបានចាំជាបានរួចចាំបកគោយើងខ្ញុំចង់ប្រយុទ្ធជាមួយនឹងឯងឯណាមនុស្សខ្ញុំហ្នឹងឯងអើណែណែចេញយើងចេញយើងចេញយើងខ្ញុំអាចចូលទេអើពួកយើងធ្វើទៀតណាឲ្យពួកក្មេងៗមករារាំងយើងចូលឲ្យយើងចេញមកទៀតខ្ញុំមកដាក់គ្រាប់បីឲ្យផ្ទុះចេញមកចេញមកអើយហើយតើនេះជាស្អីអីរបស់លេងអីហ្នឹងខ្ញុំអុញហើយណាខ្ញុំចុកចិត្តឆានជាមួយពួកឯងហើយឡកបងខ្ញុំជួយអត់ឲ្យនំខាងណានំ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 យាយតាំងយាយមកគាត់មកសម្លាប់ខ្លួនតាអើអញ្ចឹងមិនបានទេអូយមិនគាត់មានទឹកអីអស់ហើយកន្លែងណាមានទឹកចាប់ប្រាប់ខ្ញុំភ្លាមមកទឹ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 កអើយទឹកទឹកអើយទឹកអើយចុះទៅហើយខ្ញុំចង់ស្លាប់ខ្ញុំចង់ស្លាប់ខ្ញុំចង់ស្លាប់ឯណាទឹកទឹកឯណាទឹកលេលេខ្ញុំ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 ខ្
អូជួយផងជួយផងអូចង្រៃយកខ្មុំមកជួយផងជួយផងជួយផងអូយសោកខ្លួនអើយជួយផងអូយតើកណ្ដាប់មកដីចាច់អូយអូយអូយជួយផងជួយផងអូយជួយជួយមកតែលៀមមិត្តរួមការងារម្នាក់ទៀតហើយអាយណាខ្លាំងក្នុងវិហារដូចជាខ្លាំងជាងការកាត់របស់ពួកយើងទៅទៀតលោកឆាប់កាត់មើលតាមានកំណប់នៅឯណាដែលស្រួលជាងនេះទៀតទេមិនបានកំណប់ដែលចាំងពលឹកផ្លេកផ្លេកនៅមុខរបស់យើងមួយចំហៀនទៀតពួកយើងបានជោគជ័យហើយតាមមនុស្សទៅចេះទទួលខុសត្រូវមកស៊ីវបានមានច្រើនជាងការពិបាកស៊ីវពួកយើងត្រូវតែតស៊ូព្រោះអនាគតខ្លួនឯងគឺដាច់ខាត់ត្រូវតែប្រយុទ្ធមីស3បងអងចាស់ចាស់ពួកឯងតើគាត់នៅខាងក្នុងណាទេអត់ណាទេបងតើតើពីអ្នកយើងអាចចូលសម្រាប់មួយយប់បានដែរទីអីស្អីទៅហៅថាសម្រាប់នោះគឺតែមួយយប់ទេមិនចិត្តយប់ហើយមិនកណៈទាំងពីរនៅទីនេះទៀតអឺសម្មាសម្ពុទ្ធពួកយើងមកពីជប៉ុនមកដល់មហាថាងទៅទឹះខាងលិចដើម្បីយកកំពីធោះមេឃងឹតខ្យល់ខ្លាំងពួកយើងមកមិញផ្លូវទទួលពួកយើងទៅទទួលពួកយើងទៅតើពួកយើងប្រមឲ្យគាត់ចូលមកទេបើឲ្យលោកគ្រូដឹងថាពួកយើងមកកោរឿងច្រើនយ៉ាងនេះបើគាត់ទៅត្រូវវាយហើយអញ្ចឹងពួកយើងល្អនឹងគាត់តែតែកុំអាចទៅគាត់នៅមកលោកគ្រូរៀបការពីពួកយើងមិនត្រូវប្រហែសទេប្រកាសជិះមានអ្នកខ្លាំងនៅពីក្រោយខ្នងមនុស្សនេះពិតជាសាហាវពុះពុលឲ្យក្មេងៗមកធ្វើបាបពួកយើងតើពួកយើងប្រញាប់ឲ្យគាត់ចូលមកកុំមកកោរឿងទៀតអាលឿនចេញចោលអរគុណអរគុណបាយមកតិចតួចសុំអ្នកទាំងពីរចេញពីសាអើអូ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 អើបងតើតើប្រហែលថ្ងៃមុនមានឃើញមនុស្ស2នាក់ដើរមកអត់ទេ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 ហូបអើបងខាងនេះឆ្លាតជាងគេឯងប្រាប់បងមកកាពិតតើមានឬក៏អត់ហ៎អើអត់មានទេហ៎អោះអីហើយប៉ះថាអាយតែកដាលមកហូបនេះឆ្ងាញ់ណាស់បងប្រហែលតែទៅខាងណាចឹងយកកាពិធ្វើនិយាយរឿងនេះទៀតឲ្យពួកខ្ញុំស្ដាប់អឺណាបងអំតងពូស្រាប់តែចង់បត់ជើងទុកឲ្យមីងឯងនិយាយពួកឯងស្ដាប់ទៅយាយតើយាយតើយាយបងធំជួយខ្ញុំផងបងនៅណាមកជួយខ្ញុំផងបងនៅណាបងដៃសាហាវពីហើយពីមុននៅលើភ្នំនេះអមិននិយាយទេឥឡូវខ្ញុំរំឲ្យពួកឯងមើលចោះណាខ្ញុំរំវិញខ្ញុំមិននិយាយរឿងទេWhat?
ផ្សេងទៀតណាធ្វើបែបនេះក្មេងៗមើលទៅចាប់អារម្មណ៍ណាខ្ញុំប្រាប់នាងឥឡូវនេះនាងទៅរៀបចំតាក់ទៅលើឡើងបាទបងប្អូនបងរំអស់ទាំងអស់គ្នាមើលឡាឡាសบายទេអ្នកទាំងអស់គ្នាឡាមករំជាមួយគ្នាព្រៃមិនជួយក្រោយនេះជាកន្លែងរំរបស់ពួកយើងនាំគ្នារំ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 អាឈឺបាត់ចាញ់អាបាញ់ថាប់មកវិញវិញយើងស្ដាប់តាមខ្ញុំទាំងអស់គ្នាស្ដាប់តាមខ្ញុំណែណែណែចិត្តការអរហាឆាប់វៃឆាប់ចាប់កំណត់សំខាន់អឺពេលប្រឈមមុខនឹងសត្រីត្រូវចាត់ការឲ្យបានសត្រូវនៅស្ងៀមយើងនៅស្ងៀមបញ្ជាក់ចំក្រោយកលិយុនទាំងអស់នោះដាក់រួចរាល់ហើយឬនៅប្រកាសហើយពួកគេប្រើល្បិចទេកងកម្លាំងអសោះប្រយ័ត្នអ្នកខ្លាំងអាចបង្ហាញខ្លួនទៅពេលយល់ហើយស៊ីសឺប្រយ័ត្នស្ត្រីសំខាន់មួយស្ថានភាពប្រែប្រួល6អសរស្ត្រីស្ងៀមខ្ញុំចាត់ការនៅស្ងៀមពួកយើងរកកំណត់កុំមកមកយកអីឲ្យសោះណាណាស៊ីមចេញមកណាខ្លាំងទីនេះខ្ញុំខ្លាំងបរោះខ្ញុំខ្ញុំអត់មានពេលលេងជាមួយពួកឯងទេពួកឯងធ្វើបានមានតបទៅពីរបស់ខ្ញុំបើពួកឯងជាកូនប្រុសពួកឯងឆាប់ចេញមកមកខ្ញុំចង់ប្រយុទ្ធលើថ្មជាមួយនឹងពួកឯងឆាប់ចេញមកមកការប៉ះពួកជំនួសខ្លះខំហើយខ្ញុំមិនមែនជាអ្នកអាក្រក់ទេខ្ញុំក៏ហិតមិនរោគអីយ៉ាយនេះហ៊ានបាញ់មុខរបស់ខ្ញុំហ៎ប៉ាខ្ញុំមិនហ៊ានបាញ់មុខរបស់ខ្ញុំទេបងលើពួកឯងអញបាញ់មុខរបស់ខ្ញុំហ៎ខ្ញុំមិនបាញ់អីយ៉ាអីហិច
ัดเนียคีจ้างกำบัดคลาจังปรางจ้างไปมาเทียเฮียงตีกำบัดปีโป้และขมิ้นกู้เปรียบนักน้องไอ้ดับบัดยิงก็จีเนียลูกอลักตาวิคนเศร้าลิงจ้ามา
นี่ลิงทั้งหมดได้ไปเฮ้ยลูกปูส้มโตพวกเขียวขมิ้นใจตนาเต้เราเขียวขมิ้นใจตนาเต้โอ้แม่นี่แม่นี่โอ้โหแม่นี่เอ้ยมาๆๆให้ខ្ញុំសំដែងឲ្យទាំងអស់គ្នាមើលប៉ិតជាមនុស្សអាក្រក់ខ្លាំងណាស់អើយដល់ខ្ញុំហើយដល់ខ្ញុំហើយអេដល់ខ្ញុំហើយដល់ខ្ញុំហើយខ្ញុំហើយហើយគឺអ្នកខ្លាំងឲ្យចេញមកបើមិនចេញមកទៀតខ្ញុំនឹងធ្វើឲ្យហើយទីវាពីហើយស៊ីស៊ីដល់ឯងហីស៊ីស៊ីខ្ញុំអ្នកលោកគ្រូណាលោកគ្រូថាបាទថ្មីខ្ញុំជ្រុះហើយតែបាទលោកតម្លោផ្ទះខ្ញុំធំឡើងនឹងមានមាតធំណាខ្ញុំក៏មិនដឹងថាពេលណាលោកគ្រូមកវិញដែរនៅក្នុងទីធ្លានេះហ៎ហមិនដាក់ឯងសាត់តែចេញមកបែបនេះមិនខ្ញុំថាទេគឺគេនិយាយតតគ្នាអូយអូយអូយនិយាយទេគឺគេនិយាយទេអូយហើយឡើងនៅសល់តែមួយទៀតទេគឺលាក់នៅខាងក្រោមនេះប្រកបណាក្នុងផ្ទះអត់មានមនុស្សទេ